ายชายบ้านทีโอ้น้องปีนารู้เรียวโมพวนมันออกจะไว้เลยสมได้มันปีรัวแต่ชุมลงกี้หายกันมันคงลอยเกชบาดาสไนสมชายอ้อยเลือนเนี่ยหน้าบ้านเจียตัวเบโดกันแต่ทิมเตียจองกไปนักขึ้นสนามอยู่ยิ้มจะรักพลายข้อเกแต่เกอายกายพลายอ้อยชุมนั้นชุมนั่งเกแต่เนี่ยกุดสไนนึกไปแคว้นหาการลามรู้สึกสนาตูชมายมวยร้อยมันก็เจียคลันสไนกรวนมือจมเพนเกอายได้ยนสอบบ้านได้มีนเกคือชีวิตชมริกรีสไนนึกไปแต่พวกยังเตะในจุดฉลูในชายวิ่งนุ่งน้องจันบ้าสายนึกนักกรุงวิเนียตีนักรถไงโรลปรึงมีนเกชีวิตชมก็สปึงบันอ้อเซกได้สุขสมชายอ้อยเลือนเนียนาบัญชีตัวเบโดกันแต่ติมเตียจองกไปนักกันสนามอยู่ยิ้มจะรักพลายข้อเกแต่เกอายกายแปรอ้อยชุมนั้นชุมนั่งเกแต่เนี่ยกุดสไนนึกไปแคว้นสนาการลามรู้สึกสนาตูชมายมวยร้อยมันก็เจียคลันสนาจองเคยเนี่ยชื่อจับหน่อยเชื่อจับไปโลกสมัยทั่วไปแต่ดังย่อมหลวงโฟกาส่งสลับไปลมเคยไงหลวงหลังจองใบก็ว่าได้ย่อมเมียนไปนะแต่ความถึงเอาไปยาวเมียนถึงไอเดียย่อมเธอจองจำถึงตึกอ้อนนั้นอาเหอเดี๋ยวนี้บอกแผนย่อมนั้นนี่ก็ทำวิ่งเอาไปยาวใหญ่จ้าย่อมก็ทำวิ่งเอาเมียนไปยาวใหญ่ให้ก่อนเมียนไอเดียย่อมจองจำได้หรือก็โลกก็ทำวิ่งเมียนไปยาวโลกจองจำโลกดัดจบน้องชัดย่อมก็จำเมียนเมื่อแต่เนี้ยขึ้นแม่รำตั้งข้อสไอซ์จองมาเลยติดดัดngay luôn lôi hai nồng mình nữa là nãy kia mình trong ban cơ tật lô quá nhờ còn má ngay nâng ơi nhung khơi một là hôn lúc trong ban ấy mà hồi nhung thời rước còn tình lắc nhóm ta bật than lắc bay thò mà đa té còn bạch mà hồi ta bật tha hồi nhung tầm bay ao lôi trai chậm màu một lôi chân mày nè nhung mình lắc má này tha khổ được ham trên châu bò nên cứ miên sơ tật lôi nên liên khi mình nhung mà không chết sao mày nè còn má khai để dưng nơi cho mùi kia นี่คือไม่เหมือนโนสเจตนาตุ๊ดซ้อมแม่เนี่ยใส่มุกเลยใส่จะหายงขนองนิ่งเพื่อจะเขียนจะเจ็บปุ๊ดแม่นะยงกูจะจัดการเนียงแบบนั้นเลยกูจะจัดการเนียงแบบนั้นนี่ซื้อยงทำหอเนียงเธอไอ้แม่เนี่ยยงมาจ้องได้จมูกเนียงฮัทพ่อบอกปั้นนั่งตู้ย่อบ้านนัดจ้องได้แม่กับไม่นี่จังลูกลุ้นนะโยมไหมลูกบ้านตาไอ้ตาใหญ่ตาไหลขี้ไอ้เถิ่นนี่เด็กกัดสายสับเลียนบ่ลูกจังเท้าหมักเซิร์ดโยมกัดมอรอยเดล่ะจับโยมไอ้เลยหายกันเลยจังล่ะหายได้บ่ายยมถือฟอกไฟจมูกนำเนื้อใสมุกเลยด้วยเฉียงยมปัดดอยเนียงมีกระได้สักครั้งไปกี่ดังยมกูจะจัดการเนียงแบบนั้นยมขมิ้นไก่เนียงมีกระได้สักเลยขมิ้นไก่ได้ขาด
បើលោកចង់ថើបមកសឺតខ្ញុំគិត100ដុល្លារចាំខ្ញុំឲ្យលុយមកភ្ញាក់ចឹងចាយគេលឺពេកមែនហើយចោះបងណៃមកយូរអាមកដល់មិញណាគេងឲ្យផ្សាយទៅសាលាផងចាហើយយប់នេះខ្ញុំសុំគេងអស់បងណៃបានអត់បានអស់មកពួកយើងនៅឆ្ងាយពីគ្នាវាល្អពេកណាវាតែវាលោកមកវិញធ្វើអីទៀតខ្ញុំពិតជាមិនយល់ពីវិតមែនណាលោកចាប់ដើមធ្វើឲ្យខ្ញុំស្មុគស្មាញភ័យបុកពោះទៀតហើយខ្ញុំចង់ឃើញនាងឈឺចាប់នោះអីបងណៃកំដរហាំនៅលើពេកខ្ញុំខ្លាំងហើយខ្ញុំចាំគេងទៅមកសុំទោសសុំទោសគេងអស់អស់សាទរផងណាកូនប្រុសណាម៉ាក់ពិតជាមានមោទនភាពខ្លាំងមែនទែនម៉ាក់មិននឹកស្មានថាកូនពូកែដល់ឋាននឹងសោះមិនទាន់បាន2ខែផងនេះកូនមានការទទួលគាំទ្រពីប៉ានិងបុគ្គលិកបងដេវីតអបអរសាទរផងណាម៉ាក់អរគុណណាម៉ាក់គ្រាន់តែលឺដំណឹងនេះភ្លាមណាម៉ាក់ក៏បានប្រាប់នាការភ្លាមឯនាការនោះក៏ដូចចិត្តដែរគ្រាន់តែលឺថាកូនទទួលតំណែងជា CEO ភ្លាមនោះនាងក៏ប្រវេវ៉ាទៅទិញបាច់ផ្កាយកមកជូនកូនអើយដូចចាស់ថាមខុសទេណាកូនមានស្រីគ្រប់លក្ខណៈចិត្តខ្លួននោះរិស័យកូនឡើងតាមនឹងមិនខានទេណាកូនឃើញទេអត់ទេអ្នកមីងខ្ញុំថាបងដេវីតនេះគាត់ធ្វើតាមសមត្ថភាពខ្ពស់របស់គាត់ច្រើនជាងតើបអាចឡើងតំណែងលឿនបែបនេះខ្ញុំថាមិនពាក់ព័ន្ធអីជាមួយនឹងខ្ញុំទេណាអូហើយដាក់ខ្លួនណាណងកូនពិតជាមានសំឡេងណាស់ដែលបាននាងធ្វើជាគូតំណែងចឹងនោះណាកាខ្ញុំអរគុណណាចាកូនទាំងពីរពិតជាស័ក្តិសមនឹងគ្នាណាស់ណាកូនដេវីតហើយនាងនាការកូនថតរូបជាមួយគ្នាទៅណាដើម្បីបង្ហាញគេឲ្យឃើញថាកូនពិតជាសមនឹងគ្នាឥតខ្ចោះនោះអីតើកូនទៅឈូថតរូបមួយទៅកូនតាពិតជាស័ក្តិសមនឹងគ្នាណាស់កូនឈូទៅទៅគ្នាតាមកថតរូបឲ្យមួយណាមកកូនញុំបន្តិចមកកូនដេវីតពិតជាស័កសមនឹងគ្នាមែនកូនស័កសមគ្នាមែនទេនេះម៉ាក់ខ្ញុំត្រូវធ្វើកាយម៉ាក់ទៅវិញសិនណាណាកូនថ្ងៃនេះជាថ្ងៃឡើងតំណែងណាកូនណាកូនសម្រាប់ធ្វើការសិនចោះនាំប្អូនដើរលេងទៅអត់ទេណាមីងខ្ញុំឃើញបងដេវីតក៏គាត់រវល់ដូចគ្នាហើយខ្ញុំត្រូវទៅមើលទីតាំងហាងផងណាខ្ញុំថាមិនចាំបាច់ទេណាខ្ញុំមានការងារច្រើនណាស់ដែលត្រូវធ្វើចាំពេលណាដែលខ្ញុំទៅណែណាណាកាអត់អីទេបងដេវីតចាំពេលក្រោយក៏បានណាណាណាមួយបងក៏រវល់ដែរហើយខ្ញុំមកថ្ងៃនេះក៏តែចង់ប្រាប់បងថាចូលរួមអបអរសាទរផងណាអូយកូនប្រសាម៉ាក់កូនយល់ការបែបនេះគួរឲ្យស្រឡាញ់ណាស់មិនអីទេណាកូនណាការទៅជាមួយម៉ាក់វិញទុកឲ្យបងធ្វើការបន្តទៀតចុះណាតោះសោះយឺតចាម៉ាក់
ស្មៃថាអ្នកស្រីកំងអីអន់អ្នកស្រីខូចអ្នកស្រីប្រពន្ធចំចានាងនេះហើយជាស្រីប្រពន្ធចំនាងបានលក់ខ្លួនឲ្យប្តីខ្ញុំមែនទេបាច់ដាច់សពអត់បានអ្នកស្រីនិយាយអីសក់យល់កុំមកធ្វើជាមិនយល់ណានាងជាមនុស្សអាក្រក់នាងធ្វើឲ្យខ្ញុំឈឺចាប់ខ្ញុំស្អប់នាងខ្លាំងណាស់អេកុំមកកុំមកធ្វើអញ្ចឹងណាលេងលេងលេងព្រាបអ្នកស្រីនិយាយអីខ្ញុំសពអត់យល់ទេលេងឲ្យកុំមិនចង់មានរឿងប្រយ័ត្នមានរឿងជាមួយខ្ញុំលេងលេងព្រាបអ្នកស្រីមានរឿងអីមែនទេបុកលើកស្រីម្នាក់នេះជាស្រីលក់ខ្លួនអត់ដល់ខ្ញុំបានធ្វើផងប្តីគាត់មកមិនខ្ញុំស្គាល់ហ៎នាងកុហកនាងនេះហើយជាស្រីប្រពន្ធចង់ប្តីខ្ញុំអ្នកស្រីញោមបានធ្វើហ៎ព្រះអើយហ៊ានឡើងសំលេងដាក់ខ្ញុំទៀតផងហ៎ខ្ញុំសុំតោខ្ញុំសុំតោចំនួននាងផងណាស្រីណៃសុំតោគាត់សុំតោធ្វើអីគាត់ចេះតែចាប់ប្រកាន់ខ្ញុំចុះណាឬប្រាប់ថាឲ្យសុំតោភ្ញៀវអត់ខ្ញុំចង់ឃើញនាងឈឺចាប់នៅអីសុំតោសុំតោខ្ញុំច្រឡំមនុស្សទេខ្ញុំលាសិនហើយលោកនិយាយតាមមកណែនេះតែឈ្មោះស្អីណាខ្ញុំបានធ្វើណាគឺលោកជំនិតច្នោមមានរឿងអីមែនលោកនាងបុគ្គលិកម្នាក់នេះធ្វើតែកពប់លើ laptop ខ្ញុំ laptop ខ្ញុំក្នុងនឹងមានប្លង់រាប់ម៉ឺនដុល្លារបងនោះគេចាប់ប្រកាន់ខ្ញុំហ្នឹងណាខ្ញុំគ្មានចេតនាទៅធ្វើអីអញ្ចឹងណាស្រីណៃឆ្ងាត់មកអឺខ្ញុំសុំទោសណាលោកខ្ញុំសុំទោសប៉ាត់មែនសុំទោសអញ្ចឹងហ៎នេះហ្នឹងឯងថា laptop ហ្នឹងវាមិនសំខាន់ស្មើឯកសារនៅក្នុងនឹងរាប់សែនដុល្លារឯងបងនោះគេជាអ្នកធ្វើបាបខ្ញុំមុននេះ laptop ខ្ញុំបើមិនចេញទេហើយឯកសារខ្ញុំនៅក្នុងនឹងទាំងអស់ចេញពីនេះទៅខ្ញុំត្រូវទៅជួបភ្ញៀវទៀតនាងដោះស្រាយជាមួយនឹងខ្ញុំមិនខ្មិចលោកឲ្យខ្ញុំសុំទោសផងណាហើយចុះលោកមានផ្លាស់ឬក៏ឯកសារអីផ្សេងក្នុងនឹងទេវាមិនមែនសំខាន់លើឯកសារនៅទីណាឯងប៉ុន្តែឯកសារខ្ញុំនៅក្នុងនេះហើយបុគ្គលិករបស់នាងជាអ្នកធ្វើខុសនាងចង់ឲ្យភ្ញៀវមានដំណោះស្រាយខ្លួនឯងមែនទេខ្ញុំអាចបង្ដឹងទីនេះបានណាឬមួយក៏ខ្ញុំអាចបង្ហោះពីទីនេះក៏ថាបានណែលោកដាវីតឈប់ស្រីណៃលោកឲ្យខ្ញុំសុំទោសណាកុំឲ្យមានរឿងធំជាងនេះអីណាលោកប៉ណ្ណឹងឯងវាមិនមែនជារឿងធំទៀតរឿងនេះវាធំខ្លាំងណាពីធំខ្លាំងណាសម្រាប់ខ្ញុំខ្ញុំត្រូវការដំណោះស្រាយណាដែលល្អសម្រាប់ខ្ញុំបើមិនជាមិនចង់ឲ្យខ្ញុំរើនៅទីនេះទេហើយចាស់លោកត្រូវការដំណោះស្រាយបែបណាបើដេញនឹងចេញខ្ញុំមិនរើរឿងទេតែបើមិនជាមិនធ្វើតាមអ្វីដែលខ្ញុំចង់បានទេខ្ញុំមកធ្វើឲ្យហាងនេះមានបញ្ហាមានដឹងណាថាបណ្ដាញសង្គមវាសាហាវប៉ុណ្ណាតំប្រពន្ធមិនទាំងត្រូវ laptop នឹងផងបងនោះគេចេះតែចាប់ប្រកាន់ខ្ញុំហ៎បងនោះបាក់បងដេញអីចឹងហ៎មកវាយកទៅធោះសម្រាប់ខ្ញុំបែកដែរឡើយចាប់បងធ្លាប់ប្រាប់អីម្ដងតែថានៅទីនេះមិនមានជាតឡាការរកខុសត្រូវទេបងដឹងតែម្យ៉ាងគត់គឺបងគាត់ចាប់ខ្ញុំណាស់ឡើយអគុណណាស់ដែលបានជួយខ្ញុំខ្ញុំបានលួយហើយថ្ងៃក្រោយមានការអីត្រូវជួយខ្ញុំជួយចំទៀតណាអគុណណាស់បាយបាយណាស់ជិះស្នាដៃបងល្អមែនអត់ហើយវាមិនបងចាំបានស្អីហ៎ចាំបានស្អីប្រកាសល្អគិតស្អីគិតមើលថាខ្ញុំមានម្ដងអីលោកថាញ់គំចឹងមើលព្រេងនាងសប្បាយចិត្តណាស់ហើយពេលដែលធ្វើបាបអ្នកតៃសប្បាយចិត្តអីដែលឃើញខ្ញុំខាត់ជាមនុស្សល្ងងហើយពេលនេះកាត់អីអត់សប្បាយចិត្តទៀតទេហ៎តែចាំអត់ថាអីដែលខ្ញុំធ្លាប់ប្រាប់នាងឯណាក៏ដោយហើយតែកុហកធ្វើបាបខ្ញុំទុកខ្ញុំដូចជាមនុស្សល្ងងខ្ញុំគ្មានថ្ងៃគេហួសស្រួលដាច់ខាតតែចាំហ៎ចាំតុកថាហួយគ្នាចុះហួយគ្នាហួយគ្នាចឹងហួយគ្នាសើសួរពេកដិនអាក្មេងអ្នកនោះគាត់តែលាក់កតាបខ្ញុំកុហកបោកប្រែខ្ញុំធម្មតាធម្មតាផង
nhưng mà nâng mà ai kia hồ xúa hãy cho tâm lòng tình yên nên kết tình yên hồi cơ luôn xúa xúa mẹ nè rồi trong bàn xoay tiệt à lỡ niềm toàn đăng ngay tại đang tầm giá ở ba này thả niên một hồi cơ luôn đi không biết ngay hồi cơ luôn đại khát nên thời trụ cho mình đang nhông du tiết to tại nhông phân chất anh quốc vịt ê trong hồi cơ luôn á đây chỉ một nhóm á cũng sẵn không trong cả trang xôi cho mọi loại đấy kia nữa trời ơi mình nâng trao cho tia nâng à trao cho tia hai chú về mình luôn ai giật hai bên mình thở ai giật ôi bọn này ơi xung bay tạc con tù sạp môi á khởi dân khuyên phong hai bên lưỡi ai ở à mẹ tại trao cho mang nâng vì mình thở ba bọn này mẹ mình thở ai giật mình thở ba bây mẹ mẹ một cát ai tế con tại mà chạp tia kia mà tiền lối à hương nâng ấy ấy nhưng thêm lôi hạ ơi mà đừng ngày nào ọc cắm ọc bia cho mùi nợ rừng lôi đằng tì cái này cái thầy cái đang chân tiết bằng này chất đo ngay mạng tập ba tiết lên á ấy mong ban thêm hai ơi ta bằng này bà cái chiến kề cái á bằng tròn giống ý cái bệnh ôi mình nói là o bỏ nhôm cầm nhôm ấy na cầm nhôm ơi nhôm tê cha đừng mâm sang ấy nè ta chứ ngon mình chào nhé về mình luộc xây nó tia dương mà đúng nên là cái cận đông tha tia dương không mình xây phong nên là luộc xây biết ôi bằng này bù kê nó ha mà khuyên thơ say nhôm hay là mẹ nhôm á còn tàn côi mơ bụ vía vía còn mình tăng vay nhôm hàng mẹ phong thêm tiền ở trên sẽ đây mẹ hàng nhôm tiếp rồi không biết mà họ say rồi có Boss Nhi cái chị ai cái xa cùng rộng Ở con Ở bên chốt Ở chút sân Boss Mẹ anh ấy trong phở nhưng mà thay em tiệt mến Nơi trăm đừng xây mình nè Đại nhóm thọp ai để thơ bạp nữa Chà bỏ Nơi trăm bạn ta Boss chồng ai phía trăm để thơ bạp niên tiệt mến Từ tam ba nơi anh nhóm Thả nên từ phơ ca cả lấy nè bất đơn hẳn nên thưa ca là nãy thời thể hiện ca phải nhung chỉ một toàn chào boss nhung chân nhung xong tay sen hay boss cùng chân mơ khi nếu sợ bãi chết nó hay về để thưa bám nhà tây sợ bãi chết đi để khơi nhung khai chim mừng ngủ hai bên đi cả đấy à sợ bãi chết tiếp đấy à để chào mọt tha ấy để nhung thọp hẹp niếng nên đã cả đời ai tại cả họ thơ bạp nhung tục nhung đôi chim đừng ngóng nhung không biết khai cái hủ sủa đại khan để cha mẹ cha tóc thao ở kia cho khơ hồi kia hồi kia chứ không hồi kia sửa sổ bay đất à các mình đã đâu còn tới lẽ cả tạp nhung cả họ bọc thẻ nhung thòm đá phóc nhung đâu mà ai kia hủ sủa hết cho tâm lòng tình yêu nên kết thật nên hồi cơ luôn sửa xuống mẹ này rồi anh trong bàn xoay tiệt à lỡ niềm toàn đăng ngay tại đang tầm giá các ba này thả niên mình hồi cơ luôn đi không biết ngay hồi cơ luôn đại khát nên thời trụ cho mình đang nhông du tiết to tại nhông phân chất anh lục vịt ê trong hồi cơ luôn á
đi chung với nhóm á. Cũng sẵn không. Xong có chăm xuống cho mọi lại đây kia nữa. Chẳng mơ. Thà nếu ai xuống cho mọi nhóm ban mấy. Nhóm nông mình lên như ngày nay. Nhóm mình tam trong cam trong viên nên hốt đơn tìm chân. Xây bọc cơ đặt. Các chị là ơi, bọn nhóm mắt sẽ thuê ca ban chọn bốc cái nào bọn. Hai ơi, bà xin chị bọn cho nhóm thuê bốc cả lực với nhá. Ca nghe cái nhóm ai thuê ban đã bọn. Hai bà xin chị mà hô với nhá, buôn phẻo một nhóm lực. Không bê tầm mùi của ban đây. Bọn mình nhóm thuê bốc cả lực ta mà nấy á, đôi miên bốc cả lực buôn đọc nẹ anh chân. Nè anh chân, xin mày thay nhóm cho bây mẹ nọt bọn. Cho bây, cứ cho không chị xin mày khám ai. Hả? Tiết á? Cứ từ tôi dọa ban bên là bọn đi xe tầm hôm nâng. Thân đây không chị xin mày khám ai sơ tay tặng ai. Hơn cái thế, ca thuê một hộp mình ca thuê một hệ tiếp hông. Hơn có... Rồi. Có mình sẽ bảo cam massage. Sẽ bảo cam massage xây cái bộ. Bông, nhóm tha bông vô trở lại mày đăng. Nhóm sẽ bắt đó bông, nhóm mặt đai từ phơ ca. Ê, massage anh chẳng ai bông, bảy mơ nhóm mơ mở đai nhóm lặng răng lặng cơ ra nói nè bông. Mình là cái mà hỏi nhóm massage. Bông gọi đăng lên, thế nãy lời kịp ra mơ anh chẳng vậy. Bông, nhóm tham bà con chỉ mình ca vô cho lắm ấy ấy. Nhóm mặt đai từ phơi ca nghe chẳng chẳng ấy. Nhóm phơi ca nghe mà đông á. Ốp đi cầm lắng cay cầm lắng chất. Nhóm mặt đai từ bà prất ấy chẳng ấy nè bông nè. Bà ấy chạy mơ mà đông tiệt ban sao chứ đi mà đông tiệt đâu bông. Bà con chỉ mình ca vô cho lắm đâu bông nè. Ôi, tại đây anh chẳng xong đi xin đi. Ôi, bông, nhóm xong vô nè bông. Bà ấy chạy mơ mà đông tiệt đâu. Bà con chỉ mình ca vô cho lắm ấy ấy bông. Bà ấy mơ nhóm mơ đại thôi chẳng nghe nhóm xong sọt đó bông. Nhóm mặt đại tự phơi ấy massage được có ca nghe ấy ớt là o chẳng nghe nào bông nè. Nhóm vô đám trung nhóm chỉ có xe bay hát vô mà áng bông. Mà anh chạy mơ mà lòng tiết lên nào bông nè. Trong xong mà tầm hơn trong xong mà hát ấy đi có bỏ qua đây xong đi xong này. Bỏ chung mày ấy bật cất nữa. Hang nào của mình tự tua hang nào của mình tự tua hay mặc bác xong đấy. À sợ thua chân tiết. Ôi chấp đã mong cho anh đấy. Cha, là bố mẹ cây đây mẹ. Lỡ thời khai mùi bố ạ. Bố ai trăm tự lực ná. Nhưng mà đá trăm tự lực. Thế nhưng mà tự tu càng nghe khéo thế. Nè. Rõ đó mình tự tu của bạn đây. Tại lược nha, tự tu vô tới nè. Bố mở khơi mùi dù ơi. Bố bình chật. Bố riêng mục mò tự bọc mùi. Tới tới nè, càng nghe sưu sưu đi. Tôi giờ đây chỉ mùi khí hao chứ. Có không nên lột là xóa tâm này nà. Thà dưới bạn đây chỉ mùi khí đó. Tới tới nè. Sao? Vì ở bạn lột là xóa ấy mà lời có ba nhau mê. Vẫn ta sẽ tệ nhau về phép thay hướng nó với thọc tiếp. Thọc tiếp à? Mày lối bạn bị ca nghe đi nhá. Vì chỉ đang chỉ nên phơi ca rồi thay đi tiếp đâu. Sẵn bắt râm nè đốt tóc xóa. Ê cậu lấy luôn tâm trời mày hả? Nè. Phơi ca này lại phát xí á. Trông cháu tao lúc luôn tao đáy đi. Cùng khăn, cùng con ba vậy. Lộ bố, nhóm thật lộ bố sẽ bằng khăn ngay. Sẽ bằng xây. Đi phạm thật lạc ấy, tích phết mẹ. Chạp rạp đi mà, chóng mang bảo an. Còn phước luôn này trâm trời. Mình đâu trâm trời á. Kì mình mau phước ca cái lấy ní. Chia sai phô lộ bố. Cái lấy ní vì mình mẹ tật học tiếp ấy. Cái lấy ní trâm trời ta sao ta mình được kê thay thân lô kê chân bị thua ca hát kê cầm mình nhằm ấy. Viết học ta mình được mua cho nó đôi lộ bố ta để cần chân. Nì. Nì hương chơi dương phô à? À thế. Nhâm tha là bố sẽ vẫn khá ngay xong chơi trở lập tới bên cho nên. Rám ở trong màn của màn. Rám vô. Nhâm xong lia tới sân này. Chụp sân. Trong màn của màn trái mà. Xong chơi lánh đây nhâm. Miên. Trong màn của màn trái mà.
សូមជួយលែងដៃខ្ញុំជួយផងប្រពន្ធមនុស្សហោះអីយ៉ាងដៃនេះក៏ហោះយ៉ាងផងហ៎ចាំទុកយ៉ាងយើងនឹងធ្វើស៊ីនាងឲ្យបត់តតាមនឹងតែជាមនុស្សហោះពីកាណាមកទេចាញ់បោកនេះឲ្យតតាមញាក់មកបាត់មកហើយបងណៃទិញអីមកហ្នឹងអើបងទិញនំប៉័ងមួយបបោតែយកចានមកដាក់បបោឲ្យម៉ាក់ញ៉ាំចាបងម៉ែម៉ាក់បានធូរខ្លាចម៉ាក់មិនអីទេអ្នកដែលអីគឺឯងនឹងហើយសម្រាប់ខ្លាចទេកូនណាធ្វើការច្រើនពេកហើយណាធ្វើការងារច្រើនអីម៉ាក់ខ្ញុំថាប៉ណ្ណឹងតិចទេសល់ពេលទៅណេទៀតយ៉ាងណាក៏ការងារឥឡូវវាធូរជាងអាការងារអស់បន្លាយពេលយប់ដែរតែមិនអីទេមិនម៉ាញខ្ញុំហៅទៅធ្វើការងារនឹងវិញទៅដឹងម៉ាក់អេណេថាធ្វើការតែប៉ណ្ណឹងបានហើយណាកូនធ្វើការប៉ណ្ណឹងអីបងណៃបងណៃញ៉ាំនំប៉័ងអត់ញ៉ាំបងឆ្អែតហើយតើបងសួរសិនមិនបាននរនីអត់នាំម៉ាក់ដាក់មុងដាក់អីសម្រាប់អញ្ចឹងហាម៉ាក់គាត់ថាគាត់អត់ចង់តន់ចូលគេងផងគាត់ថាចង់ចាំផ្លូវបងម៉ាក់នឹងគាត់ចង់ដែរម៉ាក់អត់សម្រាប់ឲ្យច្រើនច្រើនទៅអត់ទេដឹងចាំផ្លូវកូនធ្វើស្អីផងម៉ាក់បារម្ភនឹងណាឯងជាស្រីគឺធ្វើការយុបយុបម៉ាក់ម៉ាក់ខ្លាចខ្លាំងណាស់លើសិតអត់ដឹងតែខ្លាចស្អីទៅម៉ាក់មានអីត្រូវខ្លាចកូនម្អែងនេះមានតែគេមិនហ៊ានធ្វើស្អីហ៊ានតែចូលមកមើលខ្ញុំទាត់ធាក់ចាក់កសម្លាប់ហ្មងណាគេមិនដឹងម្អែងមើលមេតមើលដៃមួយជើងមើលជើងកាងដូចបងធំអញ្ចឹងណែតែស្រីនៅតែជាស្រីអញ្ចឹងណាកូនណាមកភូមិហ្នឹងណែគេមិនដឹងមានកណៃនេះដូចបងធំអញ្ចឹងហ៊ានតែចូលមកបត់កលើយអ่าអូននេះញ៉ាំលឿនលឿនទៅងាបានងូតទឹកផ្លាក់កៅហើយដុសថ្មញហោះអត់មានអត់ដុសទេណាលឿនអត់ចាចាតែខ្ញុំចង់ចូលរៀនអង់គ្លេសខ្ញុំរៀនថ្នាក់ទី3ឯណាចាគិតថាពេលចូលវិទ្យាល័យទៅគេត្រូវការឲ្យយើងនឹងចេះអង់គ្លេសចាដឹងអីទៅចាំចាចោះឈ្មោះឲ្យទោះបីចាហ៊ានអត់ចប់ក៏ដោយប៉ុន្តែប្អូនចាត្រូវតែរៀនឲ្យចប់ពេលនេះអស់ការងារពីរហើយទាំងការងារដឹងជូននៅហាងទាំងខាងហត់តុកទៀតនៅសល់តែការងារពេលយប់មួយទៀតឯងគិតមកយូរណាស់ថ្លៃផ្ទះក៏ដងថ្លៃបងហើយត្រូវនាំមកទៅលៀងឈាមទៀតមើលទៅមិនអាចមានការងារតែមួយមុខទេត្រូវរត់ថែមកបានពីបិមុខទៀតទៅបាយរត់រួចតែត្រូវការងារនៅណាបានធ្វើហើយហ៊ានក៏មិនបានជ្រើសជ្រះទៀតមើលទៅមានតែការងាររត់តុកនឹងឯងតែមិនបានទៅហាងណាក៏គេអត់ទទួលអញ្ចឹងហើយមានរឿងអីយូរនេះអាឡូជួយសួរអឺចាចាចាម៉ែណៃបងម៉ែណៃមិនវិញបង
អូចាចាចាស្អែកទៅថ្ងៃចាំខ្ញុំទៅណាបងណាអរគុណច្រើនបងចាជម្រាបលាបងអរគុណកន្លែងខាងអីតែហៅឲ្យទៅសំភារម៉ោង12យប់ចឹងម៉ាក់អូននេះចាប្រាប់មួយស្អែកនេះណាចាយបានការងារថ្មីធ្វើហើយយេបាទសាបងមកស្អីទៅទៅកាត់ថ្មីឯណាគេមកសំភារការងារកន្លែងចឹងហ៎គេមកសំភារការងារអីនៅកន្លែងហ្នឹងសួស្ដីខ្ញុំធ្វើមកដល់មកសំភារហើយស្អីគេអានមកដេវីតគេប្រអើមែនទេខ្ញុំគាត់ទៅសង្ស័យតាំងពីដំបូងនាងសង្ស័យដែរតែនាងនៅតែមកព្រោះនាងគិតថាពេលដែលគេហៅមកសំភារនៅស្ថានភាពហើយគេប្រកាសជាយកនាងទៅដេកហើយក៏មកធ្វើមិនដឹងរឿងប្រាប់តែចាញ់បោកគេព្រោះនាងដឹងច្បាស់ថាហឺមកសំភារនេះគ្មានបែរណាគេខោហៅមកដល់ពេលយប់ទេមិនចង់លោលេងជាមួយខ្ញុំទេទៅវិញឯងណ៎ចង់ទៅណាគេមកសំភារអីដល់មកសំភារការងារតានៅសំភារសិនណាមើលទៅនាងដូចជាសប្បាយចិត្តនឹងមកសំភារនៅស្ថានភាពសង្ស័យតែអាសាឡើងចុះស្ថានភាពនឹងទស្សនៈញឹកញាប់ឯងមកទៅចង់ខ្ញុំពេញចិត្តឬក៏មិនពេញចិត្តជារឿងខ្ញុំឯងឡើយខ្ញុំបើជ្រុលជាមកឲ្យធ្វើការយកលុយសិនណាដេកជាមួយខ្ញុំនាងយកប្រមាណលោកចង់សងសឹកមែនចុះនាងគិតថាខ្ញុំចង់បានអីដេវីតខ្ញុំប្រាប់ឲ្យដឹងរឿងហ្នឹងរឿងដែលខ្ញុំបោកលោកកន្លងមកវាហួសហើយលោកគួរណាតែបំភ្លេចវាចោលទៅព្រោះថាបើមិនជិលោកចង់សម្លាប់ខ្ញុំចោលហើយក៏វាមិនអាចកែប្រែបានដែរព្រោះថាបើមិនជិលោកនៅតែព្យាយាមជួបខ្ញុំណាតែឃើញមុខខ្ញុំទៅលោកនៅតែនឹកឃើញពីមុនពីមុនលោកមិនព្រមភ្លេចវាដូចគ្នាអូខេណាចាប់តោកថាខ្ញុំខុសខ្ញុំសុំទោសដែលខ្ញុំបោកលោកតែរឿងទាំងអស់ហ្នឹងវាផុតឯងនាងថាចាប់ក៏ចាប់មែនទេចុះលោកចង់បានស្អីទៀតចង់ឲ្យនាងអាម៉ាស់មុខដែរនឹងអីនាងបោកប្រែខ្ញុំនាងយកទឹកចិត្តខ្ញុំមកលេងសើចខ្ញុំប្រាប់ឲ្យថាកុំឲ្យបោកប្រែខ្ញុំព្រោះបើខ្ញុំដឹងខ្ញុំក៏គ្មានថ្ងៃលើកលែងឲ្យដូចគ្នាខ្ញុំមិនអាចសម្លាប់នាងបានមែនតែខ្ញុំអាចធ្វើឲ្យនាងដេកភ័យដេកខ្លាចរងៃរយប់ហើយខ្ញុំមិនធ្វើឲ្យនាងខ្មាស់គេដូចគ្នាលោកគាត់ថាមនុស្សដូចខ្ញុំនឹងចេះខ្មាស់គេដែរអ្ហ៎បាទចូលជាមកទៅហើយមិនអីទេព្រោះមើលទៅលោកដូចជាជាប់ចិត្តជាមួយខ្ញុំដែរបើចង់ដេកជាមួយគ្នាដេកបានណាខ្ញុំគិតតម្លៃពិសេសឲ្យមុខខ្រះមិនចេះខ្មាស់លោកដែរលឺពាក្យគេនិយាយអត់ខ្រះបានស្ដងអត់ស្មែងមកថាលោកមានលុយប្រមាណឲ្យខ្ញុំនិយាយរឿងលុយជាមួយគ្នាច្បាស់ច្បាស់សិនណាចាំយើងដេកជាមួយគ្នាក៏បានតែខ្ញុំសុំដេកជាមួយសិនបើខ្ញុំឲ្យលុយនាងព្រោះបើតាមដឹងមកនាងក៏ទទួលលុយពីម៉ាក់ខ្ញុំបន្តិចដែរព្រឹងផ្សេងគ្នាការកាត់លុយនឹងក៏វាខុសគ្នាដែរឲ្យលុយខ្ញុំសិនមកចាំយើងដេកជាមួយគ្នាព្រោះអារឿងលុយកាក់នេះខ្ញុំវិញច្បាស់លាស់តិចឯងពិតស្អប់នាងខ្លាំងស្អប់ឲ្យដឹងស្អប់កុំមកថាស្អប់ឲ្យខ្លួនខិតមកចិត្តខ្ញុំបើស្អប់គ្នាចេះតែឆ្ងាយពីជីវិតគ្នាទៅតាំងពីថ្ងៃដែលខ្ញុំទទួលលុយពីម៉ាក់លោកហើយខ្ញុំក៏ចាញ់ឆ្ងាយពីជីវិតលោកខ្ញុំមិនដែលនឹកឃើញលោកមិនដែលនឹកឃើញរឿងពីមុនសំបីតែម្ដងអញ្ចឹងហើយលោកគួរតែធ្វើបានដូចគ្នាស្អប់គ្នាចេះតែឆ្ងាយពីគ្នាទៅក៏មកហៅគ្នាទៀតវិញងាយពេកគេដឹងវិញងាយវិញងាយខ្លាំងណាស់ព្រោះខ្ញុំអាចធ្វើបានតែលោកទៅវិញឯងដែលខំប្រឹងចូលមកចិត្តខ្ញុំអឺតើថាទៅប្រហែលជាលោកជាប់ស្នេហ៍ជាមួយខ្ញុំទៅដឹងបានតាចង់អោបចង់ថាបចង់ដេកអីបានណាតែឲ្យលុយខ្ញុំសិនសេមុខខ្រះសេមុខលុយរឿងមុខលុយខ្ញុំនេះវាលុយពិតមែនតែមើលទៅលោកក៏មិនចង់ដេកជាមួយខ្ញុំឬក៏សម្ភារការងារដែរបើអញ្ចឹងខ្ញុំសុំទៅវិញណាព្រោះត្រូវរកលុយតនេះចាច្បាស់មើលដូចជាទៀងហើយជួបខ្ញុំមើលថ្ងៃថាវិញខ្លួនខ្ញុំគ្មានថ្ងៃឡើងនេះThank you.
xăm mến. Nhưng bao phải nhung, nếu giờ tắt chết nhung mà lên sao, nhung phải bay tha cầm ai bao phải nhung. Phù bởi nhung đấng, nhung cực mình khai lực lê ai được kia. Nhưng mà ai xâm lập nên ba mẹ, tại nhung ai thôi nên đê phay đê khai hỏi ngay hỏi dục, hay nhung một thời nên khám mắc kê được kia. Lúc cất thăm mà được nhung năng chạy khám mắc kê đây hả? Bà chỗ chỉ mau ta hai. Mình ấy thế, phù mơ tới lúc đây chỉ chọc cho chỉ mỗi nhung đây. Bà chẳng đây chỉ mỗi kia đê ba ná, nhung cất ta lại bị sai ai. Một khẻ, mình chạy khám mắc. Lúc đây lưu bia kênh dậy ớt, khẻ bàn sẵn ớt. Xin mẹ mắc, thay lúc mới lôi bảo mạng ai nhóm. Vậy hướng lôi cho mỗi khi này cho bác sân nên chẳng những đây cho mỗi khi này. Cậu bạn, tay nhóm xong đây cho mỗi sân. Bà nhóm ai lôi niên. Phụ bởi tam đông mau, nên cờ tôi lôi bảo mạng nhóm một tích đây. Hướng xanh khi này, ca kết lôi nâng của việc khó khăn đây. Ai lôi nhóm xong mau, chẳng những đây cho mỗi khi này. Phụ hướng lôi cả này nhóm mình cho bác lôi tích đây. Bất kỳ sợ nên thay. Sao vậy đang sợ? Còn một tháng sợ hai khuôn khát mà chất nhóm. Bà sợ khá nha chạy ngay bị chủ vật khá nha ta. Tăng bình ngay để nhóm từ tôi lôi bị mã lô heo nhá. Nhóm có chân ngay bị chủ vật lột. Nhưng mà đai nó khơi lô mà đai nó khơi hưởng bị môn xong bây tay mặt đông. Nhưng hai lô qua tại phơ ban đôi khá nha. Sợ khá nha chạy ngay bị khá nha ta. Còn mà hổ khá nha tiết. Sợ khá nha chạy ngay bị khá nha. Vì khá mình khá nông vay chả nó cơm nhóm. Nhóm càng là sợ mà. Càng là chua chất nha. Nhưng chẳng mơ là này. Chẳng mơ. Xây cái chốn. Chú mà là ca. Bông David, bông nhà mấy hai ban thu khá nữ. Thu gì kìa. Alo. บ่มสรุปคลวนตรงนะแนะมิ่งปรับខ្ញុំថាបងមិនស្រួលខ្លួនហើយនៅក្រោមមកធ្វើការទៀតបងកុំខំពេកណាសម្រាប់ខ្លះទៅបងអត់អីទេណាមិនអីយ៉ាងម៉េចទៅបងអ្នកមិ่งប្រាប់ខ្ញុំថាបងមិនស្រួលខ្លួនមកថ្ងៃឯណាហើយថែមនឹងឈឺខ្លាំងទៀតហ៎គាត់បារម្ភពីបងហ្នឹងណាហើយគាត់ប្រាប់ខ្ញុំថា បងតោះបានញ៉ាំអីទេតើខ្ញុំខំធ្វើប្របយកឲ្យបងញ៉ាំហ្នឹងឲ្យបងមានកម្លាំងហ្នឹងបងអរគុណណាស់ណាកាទុកសិនណាបងត្រូវធ្វើការសិនអូខេអញ្ចឹងបងធ្វើការសិនណាខ្ញុំចាំបងនៅខាងក្រៅហើយឆ្លៀតចិត្តផ្លែឈើជូនបងឲ្យបងញ៉ាំពេលកម្លាំងឲ្យបានច្រើនអត់អីណាបើចង់រំខានដល់ការច្រើនពេកទេ มันรำคาญไอ้เต้แหน่มิ่งปรับทาบ่คมีนខ្ញុំบ่มปรบญ่ําไอ้เต้มาពីញុំខ្លាច់បងឃ្លៀនហ្នឹងណាតើញុំមកទីនេះក៏បានណាតាមចិត្តចុះអូខេអញ្ចឹងបងធ្វើការសិនណាខ្ញុំចាំបងនៅខាងក្រៅហើយបើអីម៉ាក់ចង់ចាប់ជុលខ្ញុំទៅពេលណាទៀត ប្រវត្តិរូបអត់មានបញ្ហាទេប្រវត្តិរូបអត់មានបញ្ហាតែមានបញ្ហាហឹងដែលគេចាប់ប្រកាន់មកលើខ្ញុំហើយណាស់បងបើអញ្ចឹងអត់អីទេអរគុណបងទេចាំរ៉ាមអីអូនពាក្យចចាមរ៉ាមដែលគេចាប់ប្រកាន់ថាខ្ញុំប្រកបសេវាកម្មអីហ៎ចុះវាតេតតងអីនឹងការសម្ភាសថ្ងៃនេះដែរបើមើលតាមសេវីនឹងការសម្ភាសថ្ងៃនេះបងប៉ះជាឃើញអូនមានបទពិសោធន៍ច្រើនមែនតើទោះជាមិនមានបទពិសោធន៍រឿងក៏អាចធំសារៈធ្វើការក៏ដោយ តែបងអាចផ្ដល់ការអូនបាទអញ្ចឹងមានន័យថាបងទទួលខ្ញុំហើយមែនអត់មែនហើយបងទទួលអូនធ្វើការព្រោះឥឡូវនេះបងកំពុងតែខ្វះបុគ្គលិកដូចគ្នាចំណែកការងារអាចធ្វើមើលតាមបងចាំបងមករៀនហើយបងក៏ត្រូវបង្រៀនអំពីការចងក្របខ័ណ្ឌផងដែរតើអូនធ្វើបានទេបានបងបានការងារអីក៏ខ្ញុំអាចធ្វើបានដែរបងបរៀននោះខ្ញុំឆាប់ចេះហើយបងខ្ញុំហេតុតែមកផ្លាស់ទេខ្ញុំចេះហើយបងចាំខ្ញុំខំផឹងធ្វើការណាបងអរគុណច្រើនប៉ុន្តែ ខ្ញុំអាចសុំចេញទៅម៉ោង7បានអត់បងដោយសារខ្ញុំត្រូវធ្វើការងារមកកន្លែងទៀតរបស់បងបានតាហាងបងបើកម៉ោង8ព្រឹក
បាត់ទៅវិញក៏បាក់ប្របាយយប់ដូចគ្នាចាបងចាអរគុណខ្ញុំសង្ឃឹមផងធ្វើការបងចូលអាចធ្វើការនេះបានណែបងនៅមករៀនអូនពីការនិយាយពាក្យទៅកាន់ខ្ញុំសម្រាប់កម្មវិធីជប់លៀងធំធំនឹងអើយរបាយការណ៍ផ្សេងផ្សេងបានបងបានបានខ្ញុំធៀងខ្លួនរួចជាស្រេចណាបងអរគុណច្រើនបងខ្ញុំអរគុណបងដាវីតឯណាខ្ញុំដឹងថាបងមិនសូវស្រួលខ្លួនតែបងនៅតាមតែកម្ដរខ្ញុំដើរលេងទៀតអត់អីណាបងមិនបានជឿអីធ្ងន់បងគ្រាន់តែវល់មុខតិចតិចណាកាចង់ទៅណាទេដល់ខ្ញុំថាបងគួរតែសម្រាកសិនទៅព្រោះខ្ញុំមិនចង់រំខានបងច្រើនទេអត់អីបងអាចកណ្ដោបានចង់ទៅណាប្រាប់មកអញ្ចឹងពួកយើងទៅទៅណាដាវីតគេណាចៃដនណាជួបគ្នានៅនេះអូននឹកមងខ្លាំងណាស់នឹកខ្លាំងមែនតើបេណាមកវិញហ្នឹងមែនទេអូនមកវិញហើយអូនទៅបាត់ដល់2ឆ្នាំជាងតែនៅនឹកបងតដែរណាតែអូនតាមដានបងរហូតហ្នឹងហើយក៏ដឹងថាពេលនេះបងខ្លាចទៅជាម្ចាស់ក្រុមហ៊ុនណៃអូនសប្បាយចិត្តណាដែលឃើញបងបែបហ្នឹងសុំតោះណាផ្លេចទៅថានៅអង្គុយពីមុខអនាគតទូទៅដឹងដោយសារតែពួកយើងជាមនុស្សធ្លាប់ស្រឡាញ់គ្នាអញ្ចឹងហើយបានជាស្និទ្ធស្នាលជាមួយគ្នាពួកយើងស្រឡាញ់គ្នាខ្លាំងមិនស្រឡាញ់ធម្មតាខ្លាំងដល់ថ្នាក់ធ្លាប់ខ្ញុំថាអត់អីទេព្រោះថាមិនដឹងជាចេះធ្វើអីផងគឺចេះដើម្បីតែប្រុសហ្នឹងឯងខ្ញុំថាមិនចាំបាច់ទេណាព្រោះថាខ្ញុំក៏មិនចេះធ្វើអញ្ចឹងដែរគុំមិនសាបញ្ហានៅទីនេះអីសោះព្រោះនាងស្លន់ស្លោអញ្ចឹងខ្ញុំពេញចិត្តណាតែវាមិនចាប់ទៅនេះណាគុំមិនសាបញ្ហាគុំមិនធ្វើខ្លួនជាកូនក្មេងនៅកន្លែងនេះអីសោះខ្ញុំមិនបានធ្វើខ្លួនទៅជាកូនក្មេងទេតែខ្ញុំធ្វើឲ្យនាងបានឃើញនៅអីថានាងគេចំផុតទេអូននេះពេលដែលចង់បាត់កលភ្ញៀវហើយនាងមានធ្វើអីបន្តអត់ដាច់ឆ្លៃបានទីអូនមកពីណារੂរៀងមកពួនមិនអោចាវៃឡើយសំដីមិនពីរួតែខ្ញុំលំគេហើយគិតមិនខំឡើយគេច្បាដាស្នៃសំឆ្លៃអោយលឿនអ្នកណាបាញ់ជាទើបែរដូចគិតតែទៀមទាចង់ក្បែរអ្នកឃើញស្នាមញញឹមចារឹកផ្លែខោគេតែគេអាចតែប្រែអោយខ្ញុំនឹងខ្ញុំនឹងគេតែអ្នកគុណស្នេហ៍នៅក្បែរខ្វែស្នាកាលឡើងព្រោះស្និទ្ធស្នាលទូឆ្ងាយមួយរយមិនក៏ជាក្លិនស្នេហ៍គ្រាន់មើលចំភ្នែកគេអាយដែលយល់សបានដែរមានគេគឺជីវិតខ្ញុំរីករាយស្នេហ៍នៅក្បែរក្បែរតែពួកយើងទេនៅជិតឆ្លួរនៅឆ្ងាយវិញនោះក្នុងចិត្តបើស្រែនឹកនៅក្រុមវិនាទីនៅរាល់ថ្ងៃរាល់ព្រឹកមានគេជីវិតខ្ញុំក៏ស្ពឹងបានអស់សេចក្តីសុខសុំឆ្លើយឲ្យលឿនអ្នកណាបាញ់ជាទើបែរដូចគិតតែទៀមទាចង់ក្បែរអ្នកគិតស្នាមញញឹមចារឹកផ្លែខោគេតែគេអាចកែប្រែឲ្យខ្ញុំនឹងខ្ញុំនឹងគេតែម្នាក់គុណស្នេហ៍នៅក្បែរខ្វែស្នាកាលឡើងព្រោះស្និទ្ធស្នាលទូឆ្ងាយមួយរយមិនក៏ជាក្លិនស្នា